សួស្តីនាងខ្ញុំឈ្មោះឡៃដានីហើយខ្ញុំជា web developer នៅ Sosmat Asia ដែលខ្ញុំធ្វើការនៅទីនេះបានរយៈពេលជិត10ខែហើយរួមទាំងការ internship រយៈពេល6ខែផងដែរហើយចំពោះតួនាទីរបស់ខ្ញុំសប្តាហ៍គឺខ្ញុំធ្វើភារកិច្ចដែលមេឬមួយក៏ project manager ដែលគាត់បានដាក់ឲ្យដូចជាការធ្វើនៅលើមុខងារថ្មីការថែទាំកម្មវិធីក៏ដូចជាការដោះស្រាយបញ្ហាទៅលើកម្មវិធីជាដើមអ្វីដែលខ្ញុំចូលចិត្តជាងគេសម្រាប់ការងាររាល់ថ្ងៃគឺខ្ញុំចូលចិត្តការធ្វើការងារជាក្រុមការសហការគ្នាជាមួយនឹងក្រុមក៏ដូចជាការដោះស្រាយបញ្ហារួមគ្នាផងដែរហើយមួយវិញទៀតនៅពេលដែលខ្ញុំធ្វើការជាក្រុមគឺពួកយើងចេះជួយគ្នាហើយពេលខ្លះពួកយើងក៏អាចលេងសើចតិចតួចដើម្បីបង្កើនភាពរីករាយក៏ដូចជាបំបាត់ការ stress មួយចំនួនចាប់តាំងពីថ្ងៃខ្ញុំចូលធ្វើការដំបូងគឺវាមានភាពរលូនល្អចំពោះការងាររបស់ខ្ញុំហើយមួយវិញទៀតអីដែលខ្ញុំសប្បាយចិត្តខ្លាំងគឺការស្វាគមន៍យ៉ាងកក់ក្ដៅពីបងធ្វើការជាមួយគ្នាដែលធ្វើឲ្យខ្ញុំសម្របខ្លួនបានយ៉ាងឆាប់រហ័សទៅនឹងកន្លែងការងារក៏ដូចជាការងាររបស់ខ្ញុំហើយក៏សម្របខ្លួនជាមួយនឹងវប្បធម៌ក្នុងក្រុមហ៊ុនបានយ៉ាងឆាប់រហ័សផងដែរ3ម៉ាត់យ៉ាងខ្លីទៅកាន់បរិយាកាសនៅក្នុងក្រុមហ៊ុនគឺការស្វាគមន៍ការគាំទ្រនិងការសហការគ្នាអ្វីដែលធ្វើឲ្យខ្ញុំមកធ្វើការជារៀងរាល់ថ្ងៃគឺដោយសារតែខ្ញុំមានក្រុមហើយខ្ញុំបានចូលរួមជាមួយនឹងក្រុមនៅក្នុងការធ្វើលើបច្ចេកផ្សេងក៏ដូចជាដោះស្រាយបញ្ហាដែលតម្រូវតាមការចង់បានរបស់អ្នកប្រើប្រាស់ក្នុងនាមជា web developerពេលខ្លះគិតថាវាលំបាកប៉ុន្តែទំនួលខុសត្រូវនឹងការចេះបត់បែនគឺធ្វើឲ្យយើងកាន់តែខិតខំប្រឹងប្រែងនិងឆ្ពោះទៅមុខមួយវិញទៀតគឺខ្ញុំបានចូលរួមជាមួយនឹង course ទៅលើ language ថ្មីដែលមានឈ្មោះថា Cofusion ដែលជា course ក្រុមហ៊ុនបាន register ឲ្យចំពោះចំណង់ចំណូលចិត្តរបស់ខ្ញុំគឺភាគច្រើននៅពេលតនេះខ្ញុំចូលចិត្ត research នៅបច្ចេកវិទ្យាថ្មីក៏ដូចជា research នៅ AI ដែលឥឡូវគេនិយមប្រើប្រាស់ហើយមួយវិញទៀតនៅពេលតនេះឬមួយក៏ពេលថ្ងៃសៅរ៍អាទិត្យអញ្ចឹងគឺខ្ញុំចូលចិត្តច្រៀងក៏ដូចជាស្ដាប់ច្រៀងដើម្បីឲ្យអារម្មណ៍យើងប្រសើរឬមួយក៏កាត់ stress អញ្ចឹងទៅចំពោះមតិឬមួយក៏យោបល់របស់ខ្ញុំសម្រាប់អ្នកដែលចង់ចូលរួមជាមួយនឹង ACF IT Group គឺទីមួយគឺត្រូវចេះទំនាក់ទំនងត្រូវចេះសាកសួរមិនថាជាមួយនឹងមនុស្សជុំវិញខ្លួនឬមួយក៏អ្នកដែលយើងអត់ស្គាល់ទេមួយវិញទៀតគឺយើងត្រូវចេះជួយគ្នាទៅវិញទៅមកក៏ដូចជាសួរសំណួរនៅកន្លែងណាដែលយើងអត់ច្បាស់ហើយអ្វីដែលសំខាន់បំផុតគឺក្លាហាននៅក្នុងការបញ្ចេញមតិដល់ខ្លួនទៅកាន់អ្នកដទៃឬមួយក៏យើងត្រូវចេះបត់បែនអញ្ចឹងដែរ